ជម្រាបសួរអ្នកខ្ញុំឈ្មោះវ៉េតចាន់លាក់ជានិស្សិតឆ្នាំទី4ថ្នាក់បញ្ញាបត្រគ្រប់គ្រងអន្តរជាតិនៅកន្លែងការងារគឺខ្ញុំកាន់តំណែងជាមន្ត្រីផ្នែកធនធានមនុស្សនិងជំនួយការទូតទៅតួនាទីនេះគឺការជួយគ្រប់គ្រងទៅលើធនធានមនុស្សនៅក្នុងស្ថាប័នការរៀបចំទៅលើប្រាក់ខែរបស់ស្ថាប័នបណ្ដុំបណ្ដាលបុគ្គលិកនិងការរៀបចំទៅលើផែនការលទ្ធផលប្រចាំខែរបស់បុគ្គលិកទាំងអស់ផងដែរបន្ថែមមកទៀតខ្ញុំមានការរីចម្រើនជាខ្លាំងបន្ទាប់ពីបានចុះអនុវត្តការងារជាក់ស្ដែងទី1គឺខ្ញុំបានសិក្សាផ្ទាល់និងសួរសំណួរពាក់ព័ន្ធទៅនឹងការងារអ្វីដែលខ្ញុំអត់ដឹងពីមុនហើយខ្ញុំបានដឹងនៅពេលដែលចុះកម្មសិក្សាការងារជាមួយនឹងប្រធានហើយមួយទៀតគឺអ្នកពាក់ព័ន្ធផ្ទាល់ការរៀបចំរបស់សាលាដែលឲ្យនិស្សិតគាត់ចុះកម្មសិក្សាការងារផ្ទាល់គឺដំបូងសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំគិតថាពិបាកប៉ុន្តែជាក់ស្ដែងនៅពេលដែលខ្ញុំចុះមកធ្វើការផ្ទាល់គឺការរៀបចំមួយដ៏ល្អរបស់សាលាដែលគាត់រៀបចំបែបនេះវិញមើលឃើញថាមានសាលាជាច្រើនដែលគាត់អត់បានគិតទៅលើរឿងហ្នឹងទេពួកអីពេលដែលមាននិស្សិតរៀនចប់ទៅគាត់ស្វែងរកការងារខ្លួនឯងប៉ុន្តែនេះគឺនិស្សិតទៅមួយឆ្នាំទី2ដែលសាលាបានរៀបចំឲ្យពួកគាត់មានការងារធ្វើហើយធ្វើឲ្យពួកគាត់បានសិក្សានៅសាលាហើយបានសិក្សានៅកន្លែងការងារផ្ទាល់ហ្មងពួកអីនៅពេលអនាគតទៅមិនដែលយើងរៀនចប់ហើយយើងអត់ធ្វើការឯងរៀនចប់ហើយយើងធ្វើការដូចនេះធ្វើការផងរៀនផងគឺពិតជាល្អមែនទែនសម្រាប់និស្សិតបន្ទាប់ពីខ្ញុំបានសិក្សារយៈពេល74ឆ្នាំមកនេះខ្ញុំមានការផ្លាស់ប្ដូរជាច្រើនទី1ទៅលើចិត្តគំនិតទី2ទៅលើអាកប្បកិរិយាមួយទៀតគឺតាក់ទងទៅនឹងការរីកចម្រើនទៅលើផ្នែកហិរញ្ញវត្ថុដោយសារតែខ្ញុំបានចុះកម្មសិក្សាទៅលើអនុវត្តការងារតាំងពីឆ្នាំទី2មកម្លេះអញ្ចឹងធ្វើឲ្យខ្ញុំមានការរីកចម្រើនទៅលើការអនុវត្តការងារជាក់ស្ដែងហើយនឹងការសិក្សារៀនសូត្រកន្លែងការងារហើយនឹងមួយទៀតទៅលើប្រាក់ចំណូលដែលយើងអាចប្រផតខ្លួនឯងបានចំពោះសាស្ត្រាចារ្យនៅវិទ្យាស្ថាន CEO ខ្ញុំពិតជាចូលចិត្តពួកគាត់ហើយពួកគាត់ពិតជាបុគ្គលដែលល្អល្អព្រោះអីសាលាគាត់រៀបចំឲ្យតែមានសាស្ត្រាចារ្យដែលល្អដែលមកបង្រៀននៅវិទ្យាស្ថាន CEO ព្រោះពួកគាត់មានទាំងចំណេះដឹងហើយនឹងជំនាញពួកអីសាស្ត្រាចារ្យម្នាក់ៗគាត់គឺមានអាជីវកម្មខ្លួនឯងគាត់មានបទពិសោធន៍ការងារទៅលើមុខជំនាញដែលគាត់បង្រៀនដូចនេះពេលដែលគាត់បង្រៀនគាត់អត់យកតាមចំណេះដឹងទូទៅមកបរៀនទេប៉ុន្តែគាត់យកបទពិសោធន៍របស់គាត់មកបរៀនបន្ថែមទៀតរយៈពេលដែលខ្ញុំបានសិក្សារៀនសូត្រនៅវិទ្យាស្ថាននិងបានអនុវត្តការងារជាក់ស្ដែងនៅកន្លែងការងារអ្វីដែលខ្ញុំបានធ្វើកន្លងមកនិងបានសិក្សាកន្លងមកខ្ញុំពេញចិត្តទៅលើខ្លួនឯងបានបើគិតជាភាគរយ 70% ព្រោះអីខ្ញុំបានសិក្សារៀនសូត្រពីថ្នាក់ដឹកនាំពីក្រុមការងារពីវិទ្យាស្ថាននិងពីសាស្ត្រាចារ្យហើយអ្វីដែលខ្ញុំនឹងធ្វើបន្តទៀតដើម្បីឲ្យពេញចិត្តនឹងខ្លួនឯងខ្លាំងគឺឈានទៅដល់មួយកម្រិតទៀតគឺបន្ទាប់ពីបានបញ្ចប់នៃការសិក្សាគឺខ្ញុំនឹងអាចបង្កើតអាជីវកម្មខ្លួនឯងដែលនេះជាគោលដៅធំនៃជីវិតរបស់ខ្ញុំក្នុងការសិក្សារៀនសូត្រនៅទីនេះហើយ13ខ្លាយដែលជាម្ចាស់អាជីវកម្មបានគឺទី1គឺខ្ញុំត្រូវដឹងថាអ្វីជាគោលដៅរបស់ខ្ញុំហើយបន្តមកទៀតតើគោលដៅនឹងត្រូវមានចំណុចអីគេខ្លះដែលយើងត្រូវអនុវត្តហើយយើងត្រូវសិក្សាពីអីគេខ្លះពីផែនការពីការរៀបចំទៅលើយុទ្ធសាស្ត្រនិងការសិក្សាពីអ្វីទៅជាបញ្ហាប្រឈមដូចនេះគឺខ្ញុំត្រូវរៀនសូត្រពីកន្លែងការងារដើម្បីពង្រឹងទៅលើសមត្ថភាពខ្លួនឯងមុនឲ្យយើងអាចចាប់ដើមទៅលើការរកស៊ីនឹងបានខ្ញុំសូមមានសារខ្លះខ្លះទៅកាន់និស្សិតឬក៏បងប្អូនដែលទើបតែប្រឡងជាប់ថ្នាក់ទី12បើសិនជាបងប្អូនមានចំណាប់អារម្មណ៍ឬក៏មានគោលដៅក្នុងការក្លាយទៅជាម្ចាស់អាជីវកម្មគឺយើងត្រូវដឹងថាតើសាលាណាដែលអាចជួយយើងឲ្យក្លាយទៅជាម្ចាស់អាជីវកម្មបានឬក៏ជាសាលាណាដែលអាចបង្ហាត់បង្រៀនយើងឲ្យអាចបានសម្រេចទៅលើគោលដៅរបស់យើងគឺដូចខ្ញុំជាក់ស្ដែងអញ្ចឹងដំបូងក៏ខ្ញុំអត់ដឹងថាតែខ្ញុំគួរជ្រើសរើសសាលាណាដែរប៉ុន្តែបន្ទាប់មកខ្ញុំសិក្សានៅសាលាវិទ្យាស្ថាន CEO ខ្ញុំសូម recommend ឲ្យបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ទៅលើជំនាញមុននេះគឺអាចមកសិក្សានៅវិទ្យាស្ថាន CEO បានជាចុងក្រោយខ្ញុំពិតជាសូមអរគុណទីមួយបំផុតគឺទៅលើគ្រួសាររបស់ខ្ញុំគឺឪពុកម្ដាយរបស់ខ្ញុំដែលគាត់តែងតែផ្គត់ផ្គង់ខ្ញុំពីតូចរហូតដល់អាចនឹងមានសមត្ថភាពធ្វើការឬក៏សិក្សានៅទីនេះ
និងជាបន្តទៀតគឺសូមអរគុណទៅដល់សាស្ត្រាចារ្យថ្នាក់ដឹកនាំដែលគាត់ធ្លាប់តែជួយណែនាំនិងបង្ហាត់បង្រៀនកន្លងមកហើយពិតជាអរគុណមែនទែនដែលគាត់តែងតែជួយជ្រោមជ្រែងដល់រូបនឹងខ្ញុំសួស្ដីបងប្អូនសិស្សថ្នាក់ទី12ទាំងអស់ជាទីរាប់អានក្រោយចប់បាក់ឌុបតើបងប្អូនចង់ក្លាយជាអ្នកដឹកនាំអាជីវកម្មកម្រិតជាតិនិងអន្តរជាតិប្រកបដោយវិជ្ជាជីវៈនិងមានកិត្តិនាមល្បីល្បាញមែនដែរឬទេបងប្អូនចង់ក្លាយជាអ្នកដឹកនាំឆ្នៃប្រឌិតក្នុងការផលិតទំនិញឬសេវាកម្មថ្មីថ្មីសម្រាប់ជាប្រយោជន៍ដល់មនុស្សសង្គមជាតិនិងពិភពលោកមែនដែរឬទេបងប្អូនចង់ក្លាយជាអ្នកដឹកនាំឆ្នើមក្នុងការបង្កើតឱកាសការងារច្រើនការបង្រៀននិងការកែច្នៃធនធានមនុស្សឲ្យក្លាយជាធនធានប្រកបដោយសមត្ថភាពពិតប្រាកដមែនដែរឬទេបងប្អូនចង់ចូលរួមចំណែកក្នុងការជួយសង្គមនិងសេដ្ឋកិច្ចជាតិឲ្យបានកាន់តែច្រើនតាមរយៈសកម្មភាពអាជីវកម្មសកម្មភាពសង្គមនិងការបងពុនជួនរដ្ឋមែនដែរឬទេបើចង់សូមចុះឈ្មោះសិក្សាថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនៅវិទ្យាស្ថាន CEO ឥឡូវនេះបងប្អូននឹងទទួលបានអាហារូបករណ៍របស់លោកគ្រូអងសេងមូរ៉ារួមមានអាហារូបករណ៍ចំនួន$875សម្រាប់ឆ្នាំទី1សម្រាប់50អ្នកដំបូងប៉ុណ្ណោះហត់កំណត់ត្រឹមថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021កាន់តែពិសេសជាងនេះទៅទៀតសម្រាប់បងប្អូនជាប់នីតិអេចំនួន10អ្នកនឹងទទួលបានអាហារូបករណ៍ 100% ពីលោកគ្រូអងសេងមូរ៉ាសិក្សារយៈពេល4ឆ្នាំពេញនៅវិទ្យាស្ថាន CEO សិក្សានៅវិទ្យាស្ថាន CEO បងប្អូននឹងទទួលបានការវឹកវើនិស្សិតដោយមានភាពម៉ត់ចត់និងវិន័យខ្ពស់ក្នុងការកសាងផ្នត់គំនិតត្រូវអត្តចរិតត្រូវនិងការអនុវត្តការងារជាក់ស្ដែងជាចម្បងគ្រូបង្វឹកសុទ្ធតែជាអគ្គនាយកម្ចាស់អាជីវកម្មអ្នកដឹកនាំនិងអ្នកអាជីពជាន់ខ្ពស់ដែលមានសមត្ថភាពនិងបទពិសោធន៍ខ្ពស់ក្នុងការបង្វឹកការរៀបចំនិស្សិតឲ្យចូលអនុវត្តការងារជាក់ស្ដែងចាប់ពីឆ្នាំទី2ដល់ឆ្នាំទី4ដើម្បីទទួលបានបទពិសោធន៍ជាក់ស្ដែងជាមួយម្ចាស់អាជីវកម្មនិងថ្នាក់ដឹកនាំក្រុមហ៊ុនដែលជាដៃគូសហការរបស់វិទ្យាស្ថាន CEO មានការគាំទ្ររួចជាស្រេចពីសំណាក់ម្ចាស់អាជីវកម្មសមាជិកគ្រួសារ CEO Master Club និងដៃគូជាច្រើនក្នុងការទទួលនិស្សិតឲ្យធ្វើការក្រោយពេលបញ្ចប់ការសិក្សាពីវិទ្យាស្ថាន CEOសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងទូរស័ព្ទលេខ